បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ហើយថ្ងៃនេះសុខសប្បាយទេ Rad TV Channel មកដល់ទៀតហើយថ្ងៃនេះ Rad TV Channel ក៏មានចំណេះដឹងមួយទៀតហើយអំពីធ្វើអាគារនៅលើផ្ទៃក្នុង Photoshop បាទដូចចេះបងប្អូនតោះយើងទៅតាមបើក Photoshop មកបន្ទាប់មកបងប្អូនចុចយកពាក្យថា Fill យកពាក្យថា New បាទអានេះគឺ high វានេះ1280 360បាទ resolution 72បាទចុចមកអូខេតមកបងប្អូនទៅយករូបភាពដែលបងប្អូនចង់ដាក់ហ្នឹងបាទបន្ទាប់មកបងប្អូនចុចវាដាក់មកលើនេះមកហើយបងប្អូនទាញវាចុច search ឲ្យជាប់ឡើងលើហើយប៉ុណ្ណឹងចុចចុះបាទបន្ទាប់ពីយើងបានប៉ុណ្ណឹងហើយបងប្អូនចូលទៅពាក្យនេះយើងមិន background មកតបមកបងប្អូនចុចពាក្យយកពាក្យថា image ហើយយកពាក្យថានេះបានសាយបាទតបមកបងប្អូនចុចយកខាងលើនេះហើយបងប្អូនដូរយក percent កន្លែងនេះគឺដាក់200បន្ទាប់មកអូខេមកបាទតោះពីយើងបានប៉ុណ្្នឹងហើយយើងទាញអានេះចុះវាមើលពិសេសបាទបន្ទាប់មកបងប្អូនចុច control អក្សរ J បាទ control អក្សរ J ហើយចុចបន្ទាប់ទាញវាមកកណ្ដាលបាទនេះទាញវាមកកណ្ដាលមកបងប្អូនយកនេះយក Restant Gastal គួរនេះបងប្អូនចុចវាមកហើយបងប្អូនចុចទាញវានេះបាទចុចទាញវាហើយយើងចុច Control អក្សរ J មួយទៀតបាទហើយ copy មួយទៀតបាទបន្ទាប់មក control អក្សរ T មួយ control អក្សរ T បន្ទាប់មកយើងចុច search ឲ្យជាប់ទាញវាចុះមកក្រោមបាទនេះមកយើង enter វាមកតបមកយើងដាក់ឈ្មោះ layer វាបាទដាក់ឈ្មោះ layer នេះគឺ logo បាទ logo នេះគឺ color ចឹងតបមកទាញអានេះយកមកលុបចោលយកអានេះទាញមកខាងក្រោមសិនបាទតបមកយកពាក្យថា filter យកពាក្យថា blur យកពាក្យថា motion បាទអានេះចុចវា90បាទអាក្រោមនេះចុចវា35បាទតបមកអូខេចុច make អក្សរ control អក្សរ E រកអក្សរ E ហើយចុចយក smart ទៀតបងប្អូនយកពាក្យ smooth tool នេះគឺសាយវានេះយក108ហើយអានេះយក0ហើយអាកន្លែង move វានេះ normal ហើយអានេះគឺ10%ដល់មកបងប្អូនទាញវាទី
តាមទីពេកមកហើយបន្ទាប់មកយើងចុចយក new layer បាទមើលពណ៌សនៅខាងក្រោមនិងពណ៌ខ្មៅនៅខាងលើបងប្អូនចុច control ហើយនឹង delete បាទដាក់ពណ៌វាបាទហើយបងប្អូនយកពាក្យថា filter យកពាក្យថា noise add noise នេះគឺ400អានេះគឺ Gaussian វានេះបាទហើយនឹង monochromatic នេះតិចបាទបន្ទាប់មកបងប្អូនយកពាក្យថា filter បងប្អូនយកពាក្យថា blur បងប្អូនយកពាក្យថា motion blur angle វានេះគឺ 0 បាទហើយអា distance វានេះគឺ50បាទបន្ទាប់មកបងប្អូនចុច OK បន្ទាប់មកបងប្អូនចុច control ហើយបូកនឹង L បាទ control បូក L កន្លែងនេះគឺយក147បាទកន្លែងនេះគឺយក 1.53 កន្លែងនេះគឺ219បន្ទាប់មកបងប្អូនចុចហើយបន្ទាប់មកបងប្អូនចុច control ហើយសញ្ញាដងបាទរួចចុច control អក្សរ T បាទយកពាក្យថា edit យកពាក្យថា transform យកពាក្យថា perspective បាទតោះមកបងប្អូនចុច control ហើយ alt ឲ្យជាប់តោះមកទាញវាតោះមកបងប្អូនចុច search ហើយនឹង alt តោះមកទាញចូលក្នុងបាទតោះមកបងប្អូន enter តោះមកបងប្អូនយកពាក្យថា filter យកពាក្យថា blur យកពាក្យថា Gaussian blur អានេះគឺយក2 pixel បាទមកបងប្អូនចុច OK ហើយ copy layer នឹងមួយទៀតបាទតោះមកបងប្អូនបិទ layer នឹងចោលមួយសិនតោះមកបងប្អូនចុចទៅលើ layer ដែល original ហ្នឹងហើយដូរពាក្យថា normal ទៅ short line បន្ទាប់មកអាកន្លែងនេះគឺបងប្អូនដូរវាមកត្រឹមតែ36ឬក៏35ហ្នឹងទៅបាទប៉ុណ្ណឹងបាទបន្ទាប់មកយើងចុចបើក net ចុចនៅខាងលើនេះ control អក្សរ I បាទ control អក្សរ I បាទ control អក្សរ I ដូរពាក្យ normal ទៅ overlay វិញ overlay តមក opacity នេះដូរទៅ30វិញបាទ30ចុចmove tool នឹងចុចបាទ blur tool នេះបាទបងប្អូនអញ្ចឹងសាយវានៅខាងលើនេះយើងយក175ទៅ175តមកបងប្អូនចុចយក layer ខាងលើបងប្អូនបងប្អូនចុចយក layer ខាងលើ Shirt E បាទចុច Shirt Control Shirt វានឹងអក្សរ E បាទតមកបងប្អូនចុចយកពាក្យ gradient
ingredient tool នេះបាទតមកបងប្អូន select យកនេះ transparent ហើយនិង black បាទបន្ទាប់មកបងប្អូនចុចអានេះជាប់បាទបន្ទាប់មកបងប្អូនចុច search ហើយចុចទាញឡើងត្រង់តិចដល់តិចមកបានហើយបាទបងប្អូន black នេះបាទហើយ path view នេះគឺដូរវាមកទៅជា30បាទគឺ30 35ក៏បានដែរបងប្អូនបាទ31 35ក៏បាន32ក៏បានដែរបាទរួចចុចនេះបិទអាឡាញនេះអញ្ចឹងបងប្អូនចុច control អក្សរ H ហើយបងប្អូនចុចព្រមវាវិញមកបរិយាវាវិញមកបាទបាទអញ្ចឹងគឺយើងបាននៅអាគារដែលសង់នៅលើផ្ទៃទឹកដ៏ស្រស់ស្អាតបាទបងប្អូននេះបាទហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Rad TV Channel ចុងក្រោយនេះក៏សូមជូនពរដល់បងប្អូនជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិនៈកុំបីឃ្លៀងឃ្លាតឡើយបាទជួបគ្នានៅវីដេអូក្រោយកុំភ្លេចផងណាបងប្អូនជួយ Subscribe Like Comment បាទចំពោះ Channel យើងផងបាទអរគុណជួបគ្នានៅវីដេអូ